chong thì lắm mà đập thì muốn chết cùng nhau không được. បាទក្រមកុំបាក់ទៅពីលើពីបាទក្រមអានេះនោះបាទក្រមវាបាក់ក៏វាជាចំពោះតែជើងខោដែរយើងមើលនេះមកក្រមហ្នឹងអានតាមនេះដែរតែទៅដល់ប្រទេសបាទគឺបាទឈីក៏មិនទៅតែក៏អានេះតែតាមខ្លួនហ្នឹងអាក្រមនេះទេអាក្រមចាំឲ្យជួយជួយស្មោកមកទៅវិញដល់កលាក់ហ្នឹងដែរឡើយទៅចាំខ្វាគេមើលណាអាអត់ខោលទេអត់អីប៉ុណ្ណឹងបានជាជាប់នឹងខំជាមួយឈើជាប់ហ្មងណាចាហាវអ្ហ៎ពត់បោកមកដាច់ដាច់ឈើទៅជាប់មានអត់បាត់ពីជាប់មកឈើណាបាក់កបិតជាងឯងបាត់ហើយធ្វើអត់ស្រួលតែពូនេះមិនខ្លាំងនេះមិនបាត់ខ្លួននេះបាត់តេងតេងយំទៀតបាក់អត់ចង់ស្រួលបាត់ហើយណាបាត់នឹងវាអត់នេះខ្ញុំមិនបាត់ធ្វើអត់ពីខ្លួនរត់តាំងពីលោកឆាក់ខាយពីណាឯងមកគាត់ពួនផងពួនផងបងមកបានទៅតែមកហើយគឺខ្លួនខ្ញុំនេះលឹកលឹកលឹកមកហើយគេហៅជន់ passport បានគេហៅមហោអីខ្ញុំហៅចាំ passport ហើយមិនភ្លេចទេអស់ហើយមើលទីតោទៀតចាំមកបាក់អីគេបាក់ចង់ចាំធ្វើការនោះថាដឹងបាក់នៅនេះហ៎ Keep away មានធម្មតាយាយអីក៏លឺដែរអាចជិះអត់ណាស់ណាក៏ជិះអត់ផ្នែកអត់អត់នឹងទឹកសួននេះវិញនេះជិះអត់ផ្នែកក៏អត់ដែរជិះអត់ផ្នែកអត់បានដៃចောင်းនេះគ្របពីលើទាំងអស់មកចောင်းនេះគេណាគ្របស្រាប់ជាងបានវារឹងឯងដាក់គេណាដាក់ឈើដាក់អីត្រួតថែមទុកមកណាឈើនេះវាចំណេញជួរដាក់ជួរតិចតិចហ្នឹងឯងជួយរឹងឯងវាចំណេញជួរទៀតណាបងថាបងមកបានយកយកទៅទឹកអស់សត្វណោកសត្វណោកបាត់ទៅយកស្អប់ទេទៅយកទៅអត់ដែរទៅស្គួតតែនេះវាស្ពោតតិចចាំតែមកមកវាស្មានេះគឺមកពីអានេះវាកើចូលដៃអ្នកគេប្រើមួយប្រឡាក់បោះចោលប្រឡាក់ចោលណា